ងជាមួយខ្ញុំឬអត់អើយណាចាមិនក៏ចេញមកបានអូយមិនយកអូយឆាប់រត់តើអូយចាប់រត់អូយលឿនបិសាចមកពេលនរកណាទៅនរកនឹងវិញទៅងាប់ទៅអាកូនបិសាចទៅងាប់ទៅវិញទៅបិសាចអាកូនបិសាចនេះណាចាកូនកុំបាក់ទឹកចិត្តអីពេលកូនហាត់រៀនចប់កូនអាចទៅកំចាត់បិសាចជាមួយពុកម៉ែដើម្បីប្រជាជនដើម្បីប្រជាជនល្ងើអស់ហ្នឹងដេកចាំទៅពួកហ្នឹងចាំថាកូនជាបិសាចឲ្យកូនទៅហែកមាត់ពួកហ្នឹងវិញបានត្រូវណាចាកូនហើយមើលទៅពុកត្រូវតែប្រាប់ការពិតឲ្យកូនដឹងហើយកូនដឹងទេមិនបានតែគ្រប់គ្នាគេខ្លាចកូនព្រោះតែសញ្ញាណពិតរបស់កូនកូនគឺជាគាត់ធម្មពលទេវតាអូត្រូវគាត់ធម្មពលទេវតាកូនកាត់មកជាមួយអំណាចឋានសួគ៌អញ្ចឹងឲ្យបានគេខ្លាចម៉ែក៏ហក់ទេដឹងកូនឯងមិនគិតទេម៉ែនឹងពុកកូនជាមនុស្សម៉ែនឹងអាចបង្កើតកូនបិសាចបាននោះហើយចាំម៉ែមិនប្រាប់គេថាកូនជាជំរឿនពីឋានសួគ៌បើចិត្តទៅដល់ប្រាប់គេទេព្រោះអាកបងឋានសួគ៌ហើយគាត់តែជាជំរឿនឋានសួគ៌ដែលអាចខ្លាចជាទេវតាអញ្ចឹងឲ្យបានគ្រូឯងនឹងខំប្រឹងរៀនទេវតាពេលនេះកូនមិនគួរខឹងគេទេកូនត្រូវតែខំរៀនយុទ្ធសាស្ត្រហើយកំចាត់បិសាចធ្វើឲ្យគេដឹងថាកូនគឺជាមនុស្សល្អបើកូនធ្វើល្អដាក់គេពួកគេក៏គិតល្អលើកូនដែរ2 ឆ្នាំក្រោយមកប៉ណ្ណឹងស៊ីផៃខ្លាំងពេកហើយអត់រួបនេះអូបើចាក់ឡើងវិញទៅមកlại luôn gặp đoạt nhớ đồng si lại đi lại luôn khơi ót quả là bị sai chăng của man các ba số ai sắm đắp đôi trong nụ rộp sậm nèมันนุ่งมันแตนพังควาอะไรควาแม่พี่เราใครเราบอกเนี่ยกับจัดใบสายคือเธอกับจัดใบสายนั่งช่วยมันนู้เต้ไปดับตัวน้องลำไปนั่งกันนัดกับห้องไปเกยตื้อบางเกมมันจะครุบกระรองอารมณ์เต้ก็มาวุดคลั่งจังแต่เกยปลาดอกกับดอกเลยก็มันจังบ้านนี่ก็เรียนจะใส่ใจเอาให้อากรแต่กำจัดใบสัตว์บ้านนี่บ้านจะไปทางอันนี้ตื้อคนเตอเรียนสมาธิเรียนอาชีพเปลี่ยนแบบครุบกระรองอารมณ์การมันอากรเรียนจะใส่กำจัดใบสัตว์อะไรคนใจไม่เหมือนอากรเชนปีกอะไรนี่บ่พวกมันพร้อมคนเชนมันมันเต้